េវាមកឲ្យចូលញ៉ាំសឿនហេងយើយើចូលញ៉ាំសឿនហេងយើអត់មកទេក្រឡោចូលទៅដាក់បាត់សឿនហេងលើកឲ្យសឿនហេងឲ្យសឿនហេងហេងលើកឲ្យសឿនហេងដល់ទៅចូលយកបានទេអត់មួយសិនចូលបានមិនអោយមេងរត់ទៀងស្រាស្រាចូលថ្នាក់មកខាងឡើងចាន់នីណាចាន់នីណាទេមកចូលថ្នាក់មកលីប្រូខាងឡើងទៀងមកចូលមកញ៉ាំសឿនហេសិតទី3អង្គណាបើសិតទី1ទី2កម្ពុជាឈ្នះឥឡូវសិតទី3ហើយបាទនេះសេវាចេញពីកីឡាករលេខ11បាទចិនសបាបចូលញ៉ាំលើកឲ្យសឿនហេវ៉ាចេញពីបកឡាកោលើពេលាយចូលធ្នាក់រកកាច់លះចូលមួយសិនបាទឥឡូវនេះសេវាចេញពីបាឡាវបាចូលក៏ញ៉ាំសឿនហេងលើឲ្យចាន់វាស្រាឥឡូវនេះសេវាពីកឡាកោបនរិទ្ធកំពុងមួយម៉ាយ85លើទៀងបញ្ចូលទៅមានបានយកបានចាប់ទៅឆ្នាដកកាយពីរិទ្ធដកបញ្ចូលឡងឡងពីសុវណ្ណរាដើម្បីរៀបចំក្រុមលើវិញចាប់ពីណាអាសន្តិដៀងថ្មីដែរបាទពីណាចាប់ពីណាលើឲ្យចាប់ពីណាក្រុមបាំងពីណារហូតឡាវទៀងបន្ទោបានកាលនេះសេវាចេញពីសឿនហេតែសំខាន់ដល់បាសាពីខាងឡៅកីឡាករលេខ18 4ខ្សែចូលញ៉ាំបាសឿនហេលើកឲ្យចាន់វាសនាទូនាងក្រោយហើយមិនបងបង្ខេងធ្វើការធ្វើការធូណាជូនស្រក់ខាងឡៅស្ទះបញ្ចូលជម្រើសជាតិបាល់ទះបាទសង្ហបរិយវិរៈតើចូលថ្នាក់អត់ទេទីមកធូណាធូណាទៅយកមកចូលថ្នាក់លើកឲ្យទះបាទទូរនាងយកបាននេះដកកាយមកចូលមួយទៅថោអត់ថោទេបាទលើនេះបន្ទុកបាទគឺបានទៅខាងឡើយចាន់ណាចាន់ថាវងគូទៅមួយទៅ13សេវាចេញពីទីវិញួងមេយួងចូលឆ្នាំបាលីប្រូចេះបាត់គំនិតបានដែរបាទសេវាមកចូលញ៉ាំសឿនហេលើកឲ្យទីមេហូបាទសេវាពីកឡាករចាន់វាសនាចាន់វាសនាបើចូលឆ្នាំបើលើកឲ្យលីណាទូរនាងមេងនោះនេះសេវាមកឲ្យចូលញ៉ាំសឿនហេងលើកអស់មួយពីកឡាករបូនណាស់សេវាចេញពីកឡាករមានមេងឡាយមេងឡាយទៀងសម្រាប់ជាចូលលើជើងកាត់ពីដីបើកម្ពុជាឈ្នះទៀតគឺបញ្ចប់ទៅហើយបាទ3សិតទៅ0បាទលេខសេវាពីបេងឡា
សិទ្ធិរបស់បាឡាវសេវាពេញពេញឡើយបលានីសេវាចេញពីឡាវបាទចូលកញ្ញាច័ន្ទវាសនាផ្ទះបាទចូលពួកគេនោះណាគេនោះណាដាក់គោះបលានីសេវាចេញពីខាងឡាវចូលទៅដាក់បាទសឿនហេលើកឲ្យសឿនហេបាទនិយាយបាទចូលទៅដាក់បាទលើកឲ្យចាំពីណាដល់ទៅចូលយកបាទឯងចូលបានវិញអោយមេងរួចទៀះស្រាស្រាចូលថ្នាក់បាត់ខាងឡើងចាននីណាចាននីណាអបកាន់ទៅចូលបានកាន់ទៅឡើងបាទចាននីណាចេញពីកម្ពុជាបាទចូលថ្នាក់ខាងឡើងលើបៃតូនទៀះកើតសេវាពីបុនឡាយខាងឡើងបាទបុនឡាយបុនឡាយចូលថ្នាក់បាសេនហេលើអាយខេចូលណាចូលណាគេហើយតែបាត់ចូលតែកាលទីកាលកូលីបាទខាងខ្លៅចូលត្រាក់បសុវណ្ណរាលើអាយខេមេចូលបងណាបាទទីបងសុវណ្ណរាគេទីកាលកូលី19បួនឡាយចេញស្រាប់ឡាយបាយបាយបួនណាបាទឱកាសយកទៅ match point នេះកាលកោបាសៀននេះមកចូលឆ្នាំបាលីប្រូខាងឡើងទៀតមកចូលកាយសិទ្ធចូលឆ្នាំបាសុវណ្ណរាលើកឲ្យចាក់វាសនាmatch point 24 ឯង match point 73 កម្ពុជា match point នេះគូណាគូណាបាទចូលត្រង់នេះឲ្យលេងឲ្យចាប់បញ្ចុះចូលតែនេះជាហើយបាទសេវាពីចាន់មីណាចូលត្រាក់បាសៀនហេលើកឲ្យទីមេនួនចូលបានចូលបានវិញលើកហេជាបាត់ទៅជ័យជំនះបានទៅខាងកម្ពុជាឯងបងប្អូន25 22 23សំទោស